Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. អរុណសួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំពុរិយសីសូមស្វាគមន៍ប្រិយមិត្តដែលបើកស្ដាប់កម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃពុធទី24ខែកក្កដាឆ្នាំ2024ជាបឋមខ្ញុំសូមជូនដើមរឿងព័ត៌មានសំខាន់ៗប្រធានកងការពារសន្តិសុខប្រធានាធិបតីចោះចេញពីតំណែងក្រោយការប៉ុនប៉ងធ្វើឃាតលោកអតីតប្រធានាធិបតី Trump នៅកន្លែងឃោសនារកសម្លេងឆ្នោតលោក Biden នឹងថ្លែងទៅកាន់ប្រទេសជាតិនៅថ្ងៃពុធអំពីសេចក្តីសម្រេចដកខ្លួនចេញពីការឈរឈ្មោះជាបេក្ខជនប្រធានាធិបតីឡើងវិញសម្រាប់ឆ្នាំ2024ចិនប្រកាសកិច្ចព្រមព្រៀងរវាងក្រុមប្រឆាំងគ្នារបស់ប៉ាឡេស្ទីនគឺហាម៉ាស់និងហ្វាតាហើយតទៅនេះខ្ញុំសូមជូនព័ត៌មានអន្តរជាតិប្រធានកងការពារសន្តិសុខប្រធានាធិបតីបាននិយាយនៅថ្ងៃអង្គារថាអ្នកស្រីចោះចេញពីតំណែងក្រោយការប៉ុនប៉ងធ្វើឃាតលោកអតីតប្រធានាធិបតី Trumpដែលបាននាំឲ្យមានការរិះគន់យ៉ាងខ្លាំងអំពីបរាជ័យរបស់ទីភ្នាក់ងារដែលមានតួនាទីការពារប្រធានាធិបតីនិងអតីតប្រធានាធិបតីអ្នកស្រី Kimberly Chittol ដែលបានកាន់តំណែងជាប្រធានកងការពារសន្តិសុខប្រធានាធិបតីតាំងពីខែសីហាឆ្នាំ2022មកបានរងការអំពាវនាវឲ្យចោះចេញពីតំណែងនៅពេលដែលមានការស៊ើបអង្កេតមួយចំនួនដើម្បីស្វែងយល់ថាតើហេតុដូចម្តេចបានជាខ្មាំងកំភ្លើងម្នាក់អាចចូលទៅជិតបេក្ខជនប្រធានាធិបតីខាងគណៈបក្សសាធារណរដ្ឋដល់ថ្នាក់នឹងនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតនៅកណ្ដាលវាលមួយនៅក្នុងរដ្ឋ Pennsylvania អ្នកស្រី Chito បាននិយាយនៅក្នុងសារអ៊ីមែលមួយទៅកាន់បុគ្គលិកដែលទីភ្នាក់ងារព័ត៌មាន AP ទទួលបានថាខ្ញុំទទួលខុសត្រូវទាំងស្រុងចំពោះការឆ្លោះឆ្លោយផ្នែកសន្តិសុខហើយអ្នកស្រីបានថ្លែងថាអ្នកស្រីបានធ្វើការសម្រេចចិត្តយ៉ាងពិបាកមួយដើម្បីចោះចេញពីតំណែងជាប្រធានកងការពារសន្តិសុខការចោះចេញពីតំណែងរបស់អ្នកស្រីឈីតុលប្រហែលជានឹងមិនបញ្ចប់ការត្រួតពិនិត្យទីភ្នាក់ងារដែលមានបញ្ហាជាយូរមកហើយនេះទេក្រុមសមាជិកសភានៃគណៈបកនយោបាយធំធំទាំងពីរបានសន្យាថានឹងធ្វើការស៊ើបអង្កេតជាបន្តក្រៅពីនោះនៅមានការស៊ើបអង្កេតផ្សេងផ្សេងទៀតដែលរួមមានការស៊ើបអង្កេតឯករាជ្យមួយរបស់គណៈបកទាំងពីរដែលលោកប្រធានាធិបតីโจ Biden បានស្នើឡើងដែលនឹងនាំឲ្យទីភ្នាក់ងារនេះស្ថិតនៅក្រោមការពិនិត្យមើលយ៉ាងដិតដល់លោកប្រធានាធិបតីโจ Biden ឥឡូវនេះធ្វើតេស្តទៅឃើញថាលែងមានជំងឺកូវីដហើយក៏លែងមានរោគសញ្ញាទៀតហើយនេះបើតាមលិខិតមួយច្បាប់ពីវេជ្ជបណ្ឌិតរបស់លោកគឺលោក Kevin O'Connor លោកប្រធានាធិបតីត្រឡប់ទៅកាន់សេដ្ឋវិមានវិញនៅថ្ងៃអង្គារក្រោយពីបាននៅឆ្ងាយពីអ្នកដតីនៅគេហដ្ឋានរបស់លោកក្រោយពីបានរកឃើញថាមានជំងឺកូវីដលោក Biden មិនត្រូវបានគេឃើញមុខជាសាធារណៈតាំងពីថ្ងៃទី17ខែកក្កដាមកប៉ុន្តែលោកបានហៅទូរស័ព្ទទៅកាន់កិច្ចប្រជុំមួយរបស់យុទ្ធនាការបោះឆ្នោតកាលពីថ្ងៃច័ន្ទដើម្បីសម្ដែងការគាំទ្រលោកស្រីអនុប្រធានាធិបតី Kamala Harris ដែលបានឡើងឈរឈ្មោះជំនួសលោកប្រធានាធិបតី Biden នឹងថ្លែងសន្និសីទទៅកាន់ប្រទេសជាតិ
ពីសេតវិមាននៅយប់ថ្ងៃពុធវេលាម៉ោង8ម៉ោងនៅរដ្ឋធានី Washington អំពីការសម្រេចចិត្តរបស់លោកដើម្បីដកខ្លួនចេញពីការឈរឈ្មោះជាបេក្ខជនប្រធានាធិបតីឡើងវិញសម្រាប់ឆ្នាំ2024នេះលោក Biden បានសរសេរលើបណ្ដាញសង្គម X ថាលោកនឹងថ្លែងអំពីអ្វីដែលនឹងកើតឡើងទៅថ្ងៃអនាគតហើយនឹងថាតើលោកនឹងបង្ហើយកិច្ចការសម្រាប់ពលរដ្ឋអាមេរិកតាមវិធីណាបណ្ដាញផ្សាយព័ត៌មានរដ្ឋរបស់ចិនបានប្រកាសកាលពីថ្ងៃអង្គារថាភាគីប្រឆាំងគ្នារបស់ប៉ាឡេស្ទីនគឺក្រុមហាម៉ាស់និងក្រុមហ្វាតាបានចុះហត្ថលេខាលើសេចក្តីប្រកាសមួយដើម្បីបញ្ចប់ការខ្វែងគំនិតគ្នាអស់ពេលជាច្រើនឆ្នាំមកហើយហើយរួបរួមគ្នាដើម្បីបង្កើតជារដ្ឋាភិបាលបង្រួបបង្រួមជាតិមួយបណ្ដាញផ្សាយទូរទស្សន៍ចិន CGTN បានរាយការណ៍នៅក្នុងសារបណ្ដាញសង្គមមួយថាកិច្ចព្រមព្រៀងនោះបានចុះហត្ថលេខានៅក្នុងទីក្រុងប៉េកាំងក្រោយពីកិច្ចប្រជុំ2ថ្ងៃដែលបានស្ថិតនៅក្រោមការជ្រោមជ្រែងរបស់លោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីកិច្ចពិភាក្សារវាងភាគីធំធំទាំងពីរនោះក៏មានរួមបញ្ចូលភាគីប៉ាឡេស្ទីនតូចតូចឯទៀតចំនួន12ផងដែរបណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋចិន CCTV មិនបានផ្ដល់សេចក្តីពិស្ដារអំពីកិច្ចព្រមព្រៀងនោះឡើយកិច្ចពិភាក្សានៅក្នុងទីក្រុងប៉េកាំងធ្វើឡើងក្នុងគោលបំណងបង្កើតផែនទីមួយដែលអាចយកទៅប្រើប្រាស់នៅក្នុងតំបន់ហ្គាហ្សាក្រោយសង្គ្រាមបន្ទាប់ពីមានការឈប់បាញ់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលនឹងបញ្ចប់សង្គ្រាម9ខែនៅហ្គាហ្សាសង្គ្រាមនេះបានផ្ទុះឡើងដោយសារការវាយប្រហារភេរវកម្មកាលពីថ្ងៃទី7ខែតុលាលើភូមិភាគខាងត្បូងនៃប្រទេសអ៊ីស្រាអែលដោយក្រុមអ្នកប្រយុទ្ធហាម៉ាស់ដែលបានសម្លាប់មនុស្ស 1,200 នាក់នឹងបានចាប់ខ្លួនមនុស្សប្រមាណ250នាក់ធ្វើជាចំណាប់ខ្មាំងអ៊ីស្រាអែលបានឆ្លើយតបជាមួយនឹងការវាយប្រហារតាមដែនអាកាសនិងដែនគោកដែលបានសម្លាប់មនុស្សយ៉ាងតិច 38,500 នាក់ហើយធ្វើឲ្យមនុស្សជាង 88,800 នាក់រងរបួសនេះបើតាមតួលេខរបស់ក្រសួងសុខាភិបាលនៃតំបន់ហ្គាហ្សាក្រុមហ្វាតានិងក្រុមហាម៉ាស់បានទាស់តែងគ្នាអស់ពេលជាច្រើនសិបឆ្នាំដោយសារជំហរខុសគ្នារបស់ពួកគេចំពោះប្រទេសអ៊ីស្រាអែលក្រុមហ្វាតាគ្របដណ្ដប់នៅក្នុងអាញាធិបតេយ្យប៉ាឡេស្ទីនដែលកាន់កាប់ផ្នែកខ្លះនៃតំបន់ West Bank ហើយបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពបណ្ដោះអាសន្នជាមួយអ៊ីស្រាអែលចំណែកក្រុមហាម៉ាស់វិញប្រកែកមិនព្រមទទួលស្គាល់រដ្ឋអ៊ីស្លាមអំសុំទោសរដ្ឋអ៊ីស្រាអែលជាផ្លូវការឡើយព័ត៌មានអន្តរជាតិរបស់យើងចាប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ព័ត៌មានសង្ខេបបញ្ចប់ទៀតនៅពេលបន្តិចទៀតនេះនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅព្រឹកនេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីបន្ទាប់ពីលោក Biden ដកខ្លួនពីការបោះឆ្នោតលោក Trump និងបក្សសាធារណរដ្ឋទៀមទាឲ្យលោកចុះចេញពីតំណែងសំណួរតាក់ទិននឹងអនាគតរបស់លោកស្រីរបស់លោក Biden អ្នកស្រី Harris និងសហរដ្ឋអាមេរិកកិច្ចប្រឹងប្រែងធានាបាត់ឈប់បាញ់នៅបន្ត9ខែក្រោយសង្គ្រាមរវាងអ៊ីស្រាអែលនិងហាម៉ាស់គណៈបកប្រជាធិបតេយ្យមានការប្រជុំថ្មីក្រោយលោក Biden ដកខ្លួនចេញពីយុទ្ធនាការបោះឆ្នោតឆ្នាំ2024We'll be right back.
អនុអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden បានប្រកាសកាលពីថ្ងៃទី21កក្កដាថាលោកនឹងដកខ្លួនចេញពីការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខបេក្ខជនប្រធានាធិបតីខាងគណៈបកសាធារណរដ្ឋលោក Donald Trump និងសមាជិកផ្សេងទៀតនៃគណៈបកនេះបានទាមទារឲ្យលោក Biden ចោះចេញពីតំណែងអ្នកវិភាគថាតាមផ្លូវច្បាប់ការទៀមទាឲ្យលោក Biden ចុះពីតំណែងនេះគ្មានបានការទេពីព្រោះលោក Biden មានសិទ្ធិពេញលេញក្នុងការបំពេញតួនាទីសម្រាប់រយៈពេលដែលនៅសេសសល់នៃអាណត្តិរបស់លោកអ្នកស្រី Patsy Vida Kuswara រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington លោកភីសុភាដាសូមជូនសេចក្តីប្រែសម្រួលតបពីប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានប្រកាសភ្លាមៗកាលពីថ្ងៃទី21ខែកក្កដាថាលោកនឹងដកខ្លួនចេញពីការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខបេក្ខជនប្រធានាធិបតីខាងគណៈបក្សសាធារណរដ្ឋលោក Donald Trump បានទាមទារឲ្យលោកចោះចេញពីតំណែងលោក Trump បានបញ្ជាក់នៅលើបណ្ដាញសង្គមអនឡាញថាជនទុច្ចរិត Joe Biden មិនស័ក្តិសមចូលឈ្មោះជាប្រធានាធិបតីហើយប្រកាសណាស់គឺមិនស័ក្តិសមធ្វើជាប្រធានាធិបតីនោះទេគឺមិនដែលស័ក្តិសមធ្វើជាប្រធានាធិបតីតទៅសោះលោក Trump បានហៅលោក Biden ថាជាប្រធានាធិបតីដ៏អាក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកនិងបាននិយាយថាលោក Biden ចាក់ចេញពីការប្រកួតដោយអាម៉ាស់បំផុតប្រធានរដ្ឋសភាអាមេរិកលោក Mike Johnson និងសមាជិកផ្សេងទៀតខាងគណៈបក្សសាធារណរដ្ឋដែលស្មោះស្ម័គ្រនឹងលោក Trump បានគាំទ្រការទាមទាររបស់លោក Trump នេះលោក Johnson បានបញ្ជាក់នៅក្នុងសារមួយថាប្រសិនបើលោក Joe Biden មិនស័ក្តិសមចូលឈ្មោះជាប្រធានាធិបតីលោកក៏មិនស័ក្តិសមធ្វើជាប្រធានាធិបតីដែរលោកត្រូវតែលាលែងពីតំណែងជាបន្ទាន់ថ្ងៃបោះឆ្នោតទី5វិច្ឆិកាខាងមុខគឺនៅយូទៀតអ្នកស្រី Elise Stefanik ដែលជាសមាជិករដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋឋានៈទី4បានលើកឡើងថាប្រសិនបើលោក Joe Biden មិនអាចចូលឈ្មោះបោះឆ្នោតនៅឋានៈទី2លោកក៏មិនអាចនិងមិនស័ក្តិសមក្នុងការធ្វើជាប្រធានាធិបតីសហរដ្ឋអាមេរិកដែរលោកត្រូវតែលាលែងពីតំណែងជាបន្ទាន់មេដឹកនាំរងខាងគណៈបក្សសាធារណរដ្ឋនៃរដ្ឋសភាលោក Tom Emmer ដែលមានឋានៈទី3នៅក្នុងជួរគណៈបក្សសាធារណរដ្ឋនៃរដ្ឋសភាបានបញ្ជាក់នៅលើបណ្ដាញសង្គមអនឡាញថាប្រសិនបើគណៈបក្សប្រជាធិបតេយ្យយល់ថាលោក Joe Biden មិនស័ក្តិសមចូលឈ្មោះជាប្រធានាធិបតីនៅឋានៈទី2លោកក៏ប្រកាសជាមិនស័ក្តិសមក្នុងការគ្រប់គ្រងលើកូតនុយក្លេអ៊ែរនោះដែរលោក Biden ត្រូវតែចោះចេញពីតំណែងជាបន្ទាន់តាមផ្លូវច្បាប់ការទាមទាររបស់គណៈបក្សសាធារណរដ្ឋក្នុងការឲ្យលោក Biden ចោះចេញពីតំណែងគឺគ្មានន័យនោះទេលោកប្រធានាធិបតី Biden មានសិទ្ធិអំណាចក្នុងការបំពេញតួនាទីសម្រាប់រយៈពេលដែលនៅសេសសល់នៃអាណត្តិរបស់លោកនេះតាមការបញ្ជាក់របស់លោក Michael Thorning ប្រធានគម្រោងលទ្ធិប្រជាធិបតេយ្យរចនាសម្ព័ន្ធនៃមជ្ឈមណ្ឌល Bipartisan Policy Center លោកបានប្រាប់ VOA ថាគ្មានលក្ខខណ្ឌណាមួយនៃរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យប្រធានាធិបតីត្រូវតែឈរឈ្មោះបោះឆ្នោតសម្រាប់អាណត្តិទី2ដើម្បីនៅបន្តធ្វើជាប្រធានាធិបតីក្នុងពេលវេលាសេសសល់នៃអាណត្តិទី1នោះឡើយសេតាប្រមានមិនបានឆ្លើយតបចំពោះសំណើរបស់ VOA ដែលសំយោបល់តាក់ទិននឹងការទៀមទារបស់គណៈបក្សសាធារណរដ្ឋនេះទេការទៀមទារបស់គណៈបក្សសាធារណរដ្ឋឲ្យលោក Biden ចោះចេញពីតំណែងនេះបានបន្ថែមភាពចលាចលបន្ថែមទៀតដល់នយោបាយសហរដ្ឋអាមេរិកនៅក្រោយការប្រកាសរបស់លោក Biden ដែលធ្វើឲ្យផ្លូវឆ្ពោះទៅមុខសម្រាប់គណៈបកប្រជាធិបតេយ្យមានភាពស្រពិចស្រពិលលោក Larry Sabato ប្រធានមជ្ឈមណ្ឌលនយោបាយនៃសាកលវិទ្យាល័យ Virginia បាននិយាយថា
គណៈបក្សសាធារណរដ្ឋកំពុងលេងនយោបាយលោកសាបាថូបានប្រាប់ VOA ថាសុភ័ក្រវិនិច្ឆ័យប្រាប់យើងថាលោក Biden មានការងារពេញម៉ោង2នៅពេលឥឡូវនេះមួយធ្វើជាប្រធានាធិបតីនិងមួយទៀតឈរឈ្មោះជាប្រធានាធិបតីឥឡូវនេះលោកនឹងមានការងារពេញម៉ោងតែមួយប៉ុណ្ណោះហើយលោកបានបង្ហាញឲ្យឃើញថាលោកមានសមត្ថភាពពេញលេញក្នុងការបំពេញការងារនេះលោកអាចបញ្ចប់កិច្ចការមួយចំនួននៅក្នុងរយៈពេលប្រមាណខែដែលនៅសេសសល់នេះបាននឹងចាក់ចេញប្រកបដោយសេចក្តីថ្លៃថ្នូរលោក Biden បានប្រកាសដកខ្លួនឈប់ធ្វើជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យនៅក្នុងលិខិតមួយដែលផ្ញើជូនជនរួមជាតិដែលលោកបានបង្ហោះនៅលើបណ្ដាញសង្គមអនឡាញកាលពីរសៀលថ្ងៃទី21ខែកក្កដាលោកបាននិយាយថាទោះបីជាលោកមានបំណងឈរឈ្មោះជាប្រធានាធិបតីនៅអាណត្តិទី2ក៏ដោយក៏លោកជឿថាវាជាប្រយោជន៍ដ៏ល្អបំផុតសម្រាប់គណៈបករបស់លោកនិងប្រទេសជាតិដែលលោកត្រូវដកខ្លួនចេញនិងផ្ដោតលើការបំពេញកិច្ចការរបស់លោកក្នុងនាមជាប្រធានាធិបតីសម្រាប់រយៈពេលដែលនៅសេសសល់នៃអាណត្តិរបស់លោកតែប៉ុណ្ណោះពីរដ្ឋធានី Washingtonខ្ញុំភីសុភីដា VOA លោកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ការសម្រេចចិត្តរបស់លោកប្រធានាធិបតី Joe Biden កាលពីថ្ងៃអាទិត្យក្នុងការចាកចេញពីការប្រកួតប្រជែងយកតំណែងប្រធានាធិបតីបានធ្វើឲ្យមានការភ្ញាក់ផ្អើលនៅសេដ្ឋវិមាននិងនៅទូទាំងសហរដ្ឋអាមេរិកហើយនាំឲ្យមានភាពមិនច្បាស់លាស់អំពីការតែងតាំងបេក្ខជនប្រធានាធិបតីពីគណៈបកប្រជាធិបតេយ្យជំនួសលោកអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA ប្រចាំសេតុមានអ្នកស្រី Anita Powell រាយការណ៍អំពីរឿងនេះអ្នកស្រីហុងចិនដាសូមជូនសេចក្តីប្រែសម្រួលមានអ្វីកើតឡើងចំពោះនយោបាយអាមេរិកក្រោយពីលោក Biden ដកខ្លួនពីការប្រជែងយកតំណែងប្រធានាធិបតីអាណត្តិទី2ត្រឹមព្រឹកថ្ងៃច័ន្ទគ្រប់គ្នាហាក់ដូចជាមានទ្រឹស្ដីមួយតែឥឡូវនេះសូមពិនិត្យមើលអតីតកាលពីអ្នកដែលគេកំពុងចាប់អារម្មណ៍ខ្លាំងកាលពីថ្ងៃច័ន្ទអ្នកស្រី Kamala Harris ដែលលោក Biden ជ្រើសរើសឲ្យឈរឈ្មោះប្រធានាធិបតីបានបង្ហាញខ្លួនជាលើកដំបូងក្រោយការប្រកាសនេះដោយរៀបចំទទួលអត្តពលិកមហាវិទ្យាល័យនៅសិតាវិមានអ្នកស្រីថាលោក Biden ដែលកំពុងសម្រាប់ព្យាបាលជំងឺ COVID នៅផ្ទះរបស់លោកក្នុងរដ្ឋ Delaware និងមិនបានបង្ហាញខ្លួនកាលពីសប្តាហ៍មុនកំពុងជាយ៉ាងឆាប់រហ័សអ្នកស្រី Harris ថ្លែងថាJoe Biden's legacy of accomplishment over the past 3 years is unmatched in modern history. In one term, he has already កិច្ចដំណើរនៃស្នាដៃរបស់លោក Biden ក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះគឺมันអាចប្រៀបផ្ទឹមបាននៅក្នុងប្រវត្តិសាស្ត្រទំនើបក្នុងមួយអាណត្តិលោកមានកិច្ចដំណើរច្រើនជាងប្រធានាធិបតីភាគច្រើនដែលបានកាន់តំណែងពីអាណត្តិទៅទៀតប៉ុន្តែអ្នករិះគន់ពីបក្សសាធារណរដ្ឋចោទជាសំណួរថាតើលោក Biden គួរតែបន្តធ្វើជាប្រធានាធិបតីឬមួយក៏អត់លោក Mike Johnson ប្រធានរដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋថ្លែងថាបើគ្រប់គ្នាទទួលស្គាល់ថាលោកគ្មានសមត្ថភាពធ្វើយុទ្ធនាការនោះលោកច្បាស់ជាគ្មានសមត្ថភាពគ្រប់គ្រងប្រទេសទេអ្នកគាំទ្រកាន់តែរំជើបរំជួលដែលអ្នកប្រជាធិបតេយ្យកំពូលគាំទ្រអ្នកស្រី Harris លោក Adam Schiffតំណាងរាស្ត្រនៃរដ្ឋ California ខាងគណៈបកប្រជាធិបតេយ្យថ្លែងថាខ្ញុំមានទំនុកចិត្តថាអ្នកស្រីអាចយកឈ្នះលោក Donald Trump បានហើយខ្ញុំរំភើបចិត្តខ្លាំងណាស់ដែលមនុស្សម្នារួមគ្នាយ៉ាងលឿនគាំទ្របេក្ខភាពរបស់អ្នកស្រីដូច្នេះតើមានអ្វីកើតឡើងឥឡូវនេះជាដំបូងមានការបដិសេធលោក Peter Lodge សាស្ត្រាចារ្យជំនាញកិច្ចការសាធារណៈនិងប្រព័ន្ធផ្សព្វផ្សាយនៃសាកលវិទ្យាល័យ George Washington ថ្លែងថា
Researchers found ការស្រាវជ្រាវរកឃើញថាអ្នកវិភាគនយោបាយគឺពិបាកក្នុងការទស្សន៍ទាយនៅលទ្ធផលនយោបាយដូច្នេះខ្ញុំមិនទាន់អាចយកអ្វីដែលពួកគេនិយាយជាការបាននោះទេប្រវត្តិវិទូច្រានចោលគំនិតដែលថាព្រឹត្តិការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះអាចបង្កឲ្យមានអស្ថិរភាពលោក Thomas Schwartz គឺជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យ Vanderbilt ថ្លែងថា I thinkthe White House is a much larger machine សេតវិមានគឺជាម៉ាស៊ីនធំជាងប្រធានាធិបតីខ្លួនឯងទៅទៀតហើយលោកនឹងក្លាយជាប្រធានាធិបតីដែលនឹងលែងមានអំណាចយើងធ្លាប់មានប្រធានាធិបតីបែបនេះកាលពីមុនហើយវាមិនមែនជាបញ្ហានឹងមិនបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរទេអ្នកវិភាគខ្លះថាការនេះនឹងធ្វើឲ្យការបោះឆ្នោតកាន់តែសាមញ្ញលោក William Galston អ្នកស្រាវជ្រាវជាន់ខ្ពស់នៃវិទ្យាស្ថាន Brookings Institution ថ្លែងថាThere'll be a division of responsibility. នឹងមានការបែងចែកភារកិច្ចលោកនឹងនៅតែជាប្រធានាធិបតីអ្នកស្រី Kamala Harris នឹងជាបេក្ខជនប្រធានាធិបតីហើយការនេះកាន់តែងាយស្រួលសម្រាប់ពួកគេព្រោះម្នាក់ម្នាក់មានការងារខុសពីគ្នាសំណួរធំបំផុតដែលមានតែពលរដ្ឋអាមេរិកអាចឆ្លើយបាននៅខែវិច្ឆិកាគឺថាតើនរណានឹងក្លាយជាប្រធានាធិបតីបន្ទាប់ពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA អស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅក្នុងតំបន់ហ្គាហ្សាឈានចូលដល់ខែទី9ក្រុមហាម៉ាស់បាននិយាយថាខ្លួនកំពុងរង់ចាំការឆ្លើយតបរបស់អ៊ីស្រាអែលបន្ទាប់ពីបានទម្លាក់ចោលការទាមទារដ៏សំខាន់មួយនៅក្នុងការឆ្លើយតបចំពោះសំណើបទឈប់បាញ់ដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកលោក Arash Arabasadi រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington លោកភីសុភាដាសូមជូនសេចក្តីប្រែសម្រួលបរមអ្នកស្រែកជាភាសាអារ៉ាប់ថាការពារបរតការពារយើងនៅពេលដែលសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅបន្តក្នុងតំបន់កាហ្សាលោកបានអង្វរសូមមកជួយពេលបុគ្គលិកមន្ទីរពេទ្យថាការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានសម្លាប់មនុស្សយ៉ាងតិច6នាក់រួមមានកុមារនិងស្ត្រីផងដែរតែពេលនេះកិច្ចប្រឹងប្រែងធានាបត់ឈប់បាញ់គ្នានៅបន្តក្រុមហាម៉ាស់ថាខ្លួនបានយល់ព្រមដំបូងចំពោះបត់ឈប់បាញ់ជាមួយអ៊ីស្រាអែលដែលគ្រប់គ្រងដោយអាមេរិកដែលបញ្ឈប់ការទាមទារជាយូររបស់ក្រុមហាម៉ាស់ដែលឲ្យអ៊ីស្រាអែលបញ្ចប់សង្គ្រាមទាំងស្រុងនៅក្នុងសង្គ្រាម9ខែកន្លងមករវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ជនជាតិប៉ាឡេស្ទីនជាង 38,000 នាក់បានស្លាប់នេះបយងតាមក្រសួងសុខាភិបាលតំបន់កាហ្សាក្រុមនេះបានចាប់ផ្ដើមនៅខែតុលាឆ្នាំមុនពេលដែលក្រុមហាម៉ាស់និងសម្ព័ន្ធមិត្តបំពេញចូលវាយប្រហារលើអ៊ីស្រាអែលដោយសម្លាប់មនុស្ស 1,200 នាក់និងចាប់ចំណាប់ខ្មាំង 250 នាក់អ៊ីស្រាអែលសន្យាកម្ចាត់ក្រុមហាម៉ាស់និងឈ្លានពានពេញទំហឹងលើតំបន់កាហ្សានៅពេលនោះពលរដ្ឋអ៊ីស្រាអែលតវ៉ាប្រចាំសប្តាហ៍ឲ្យទម្លាក់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ចេញពីតំណែងនិងឲ្យមានការបោះឆ្នោតថ្មីពួកគេថារដ្ឋាភិបាលអ៊ីស្រាអែលមិនបានធ្វើគ្រប់គ្រាន់ដើម្បីឲ្យមានការដោះលែងចំណាប់ខ្មាំងទេអ្នកស្រី Sarah Hepper ដែលជាអ្នកតវ៉ានិយាយថា So we need to get those hostages back យើងត្រូវការឲ្យមានការដោះលែងចំណាប់ខ្មាំងជីវិតមនុស្សសំខាន់ជាងអ្វីទាំងអស់នេះជារឿងតាក់ទងនឹងលទ្ធិប្រជាធិបតេយ្យអ៊ីស្រាអែលខ្ញុំទាមទារតែមួយគត់គឺបន្ទាប់ពីមានកិច្ចព្រមព្រៀងអ៊ីស្រាអែលត្រូវរៀបចំការបោះឆ្នោតថ្មីវាដល់ពេលដែលត្រូវបង្កើតទំនុកចិត្តឡើងវិញរវាងប្រជាជននិងរដ្ឋាភិបាលនៅកាហ្សាជំនួយត្រូវបានទម្លាក់ពីអាកាសដែលមន្ត្រីថាជាវិធីគ្មានប្រសិទ្ធភាពក្នុងការផ្តល់ជំនួយ
យោងតាមរបាយការណ៍រួមរបស់អង្គការសហប្រជាជាតិនិងគម្រោង IPC ពលរដ្ឋតំបន់កាហ្សា 96% ប្រឈមនឹងអសន្តិសុខស្បៀងអាហារបន្ទាន់ក្នុងកម្រិតវិបត្តិឬខ្ពស់ជាងនេះអង្គការសហប្រជាជាតិបានប្រមាណថាពលរដ្ឋតំបន់កាហ្សាប្រហែល 2.1 លាននាក់ដែលស្មើនឹងប្រហែល 90% បានភៀសខ្លួនពីផ្ទះសម្បែងតាំងពីសង្គ្រាមចាប់ផ្ដើមគណៈពេលយោធាអ៊ីស្រាអែលបន្តប្រតិបត្តិការក្នុងតំបន់កាហ្សាដោយអះអាងថាបានរឹបអូសអាវុធពីក្រុមហាម៉ាស់អ្នកតវ៉ាបានប្រមូលផ្តុំគ្នាកាលពីពេលថ្មីៗនេះនៅភាគខាងត្បូងអ៊ីស្រាអែលដែលមានកាន់ពេញប៉ោងប្រហែល 1,500 ពួកគេថាពេញប៉ោងពណ៌ខ្មៅតំណាងឲ្យអ្នកដែលត្រូវបានសម្លាប់កាលពីខែតុលាហើយពណ៌លឿងតំណាងចំណាប់ខ្មាំងជាប់ឃុំនៅកាហ្សាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសូភីដា VOA ការសម្រេចចិត្តរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden តាមបីបញ្ឈប់យុទ្ធនាការប្រកួតប្រជែងយកតំណែងប្រធានាធិបតីមួយអាណត្តិទៀតនិងការគ្រប់គ្រងអនុប្រធានាធិបតីរបស់លោកគឺលោកស្រី Kamala Harris ជាអ្នកបន្តវេនពីលោកបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅទូទាំងសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យលោក Richard Green នៃ VOA រាយការណ៍ថាអំពីការថាតើការដកខ្លួនរបស់លោក Biden ធ្វើឲ្យមានការប្រែប្រួលអ្វីខ្លះនៅក្នុងការប្រកួតប្រជែងយកតំណែងប្រធានាធិបតីឆ្នាំ2024នេះអ្នកស្រីស្រីលក្ខណាសូមជួនសេចក្តីប្រែសម្រួលមនុស្សម្នាប្រមូលផ្ដុំគ្នានៅតាមដងផ្លូវខាងក្រៅសេតវិមានកាលពីល្ងាចថ្ងៃអាទិត្យប្រហែលម៉ោងក្រោយការប្រកាសរបស់លោកប្រធានាធិបតី Biden ដែលមនុស្សជាច្រើនគាំទ្រការសម្រេចចិត្តរបស់លោកលោក Trevor Higgins អ្នកគាំទ្រលោកប្រធានាធិបតី Joe Biden ថ្លែងថាសម្រាប់ខ្ញុំលោកប្រធានាធិបតី Biden ជាប្រធានាធិបតីល្អបំផុតពាក់ព័ន្ធបញ្ហាអាកាសធាតុហើយលោកផ្ដល់ឱកាសឲ្យយើងបញ្ឈប់បញ្ហាប្រែប្រួលអាកាសធាតុខ្ញុំដងគុណលោករហូតចំណែកឯស្ត្រីម្នាក់ដែលសុំមិនបង្ហាញអត្តសញ្ញាណបានថ្លែងថា I'm very fond if that's the right word of Joe Biden and what he's done ខ្ញុំពេញចិត្តនឹងលោក Biden និងអ្វីដែលលោកបានធ្វើខ្ញុំចង់ឲ្យគេចងចាំលោកជាប្រធានាធិបតីដែលអស្ចារ្យខ្ញុំខ្លាចសុខភាពទុនខ្សោយរបស់លោកធ្វើឲ្យគេភ្លេចថាលោកល្អលោក Biden នៅពីក្រោយលោក Trump រួចទៅហើយនៅក្នុងការស្ទង់មតិមុនការជជែកដេញដោលកាលពីខែមុនសុខភាពទុនខ្សោយនិងវង្វេងរបស់លោកធ្វើឲ្យសមាជិកសភាខាងបកប្រជាធិបតេយ្យនិងមេដឹកនាំមានឥទ្ធិពលផ្សេងទៀតភ័យខ្លាចថាលោក Biden វ័យ81ឆ្នាំរូបនេះមិនត្រឹមតែចាញ់ការប្រកួតនឹងគូប្រជែងឆ្នាំ2020របស់លោកប៉ុណ្ណោះទេប៉ុន្តែទាញឲ្យបេក្ខជនបកប្រជាធិបតេយ្យផ្សេងទៀតចាញ់ការប្រកួតនៅរដ្ឋសភានិងព្រឹទ្ធសភាផងដែរលោក Gary Schmidt អ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់នៅឯវិទ្យាស្ថាន American Enterprise Institute ថ្លែងថាការដកខ្លួនរបស់លោក Bidenអាចជួយដល់បករបស់លោកប៉ុន្តែក៏នាំមកនៅបញ្ហាប្រឈមផ្សេងទៀតផងដែរលោក Schmidt បានថ្លែងថា The real question is whether Kamala Harris សំណួរត្រង់ថាតើលោកស្រី Kamala Harris ដែលជាបុគ្គលសេរីនិយមខាងបកប្រជាធិបតេយ្យនៅរដ្ឋ California និងមានការគាំទ្រនៅរដ្ឋ Michigan រដ្ឋ Pennsylvania និងរដ្ឋ Wisconsin ដែលបកប្រជាធិបតេយ្យត្រូវការដើម្បីឈ្នះតំណែងនេះឬទេលោក Peter Loach សាស្ត្រាចារ្យផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងកិច្ចការសាធារណៈនៅសាកលវិទ្យាល័យ George Washington University ថ្លែងថាលោកស្រី Harris កំពុងប្រឈមនឹងការប្រកួតដែលសល់ពេលតែ4ខែទៀតប៉ុណ្ណោះមុននឹងដល់ថ្ងៃបោះឆ្នោតលោក Loach បានថ្លែងថា
part of the polling that we're seeing now កាស្ទងមតិខ្លះដែលយើងឃើញឥឡូវនេះអំពីលោកស្រី Harris គឺលោកស្រីមិនមែនលោក Biden ព្រោះមនុស្សភាគច្រើនអត់ស្គាល់លោកស្រីលោកស្រីជាប់ឆ្នោត2ដងនៅរដ្ឋ California លោកស្រីឆ្លៀសវៃណាស់លោកស្រីជារដ្ឋអាជ្ញាលោកស្រីធ្វើយុទ្ធនាការទូទាំងប្រទេសពេលលោកស្រីឈរឈ្មោះជាបេក្ខជនអនុប្រធានាធិបតីរបស់លោក Biden ដូច្នេះលោកស្រីដឹងថាលោកស្រីកំពុងធ្វើអ្វីបកប្រជាធិបតេយ្យភាគច្រើនស្គាល់លោកស្រីប៉ុន្តែលោកស្រីមិនមានកិត្តិនាមល្បីដោយលោកត្រាំឬលោក Biden នោះទេលោកស្រី Harris ប្រាជ្ញាធ្វើអ្វីគ្រប់យ៉ាងដែលលោកស្រីអាចធ្វើបានដើម្បីរួបរួមបកប្រជាធិបតេយ្យនិងប្រទេសជាតិដើម្បីឈ្នះលោកត្រាំនៅខែវិច្ឆិកាលោកស្រីតេទៀងការគ្រប់គ្រងជាច្រើនពីបកប្រជាធិបតេយ្យរួមទាំងមនុស្សជាច្រើនដែលអាចមិនពេញចិត្តការតែងតាំងលោកស្រីនៅសន្និបាតជាតិខែក្រោយនៅក្នុងទីក្រុង Chicago ប៉ុន្តែលោក Gary Schmidt ថាលទ្ធផលមិនមែនជាការសន្និដ្ឋានជាមុននោះទេ I mean perhaps you don't want a convention លោកអ្នកប្រហែលមិនចង់បានសន្និបាតជាតិដែលបើកចំហទាំងស្រុងទេព្រោះវាអាចធ្វើឲ្យបាក់បែកបាក់គ្នាជាជាងមកគ្រប់គ្រងបេក្ខជនផ្ទុយទៅវិញប្រហែលមានពួកអ្នកស្ទង់មតិបកប្រជាធិបតេយ្យជាច្រើនដែលនៅគិតគូរថាតើលោកស្រី Harris ជាជំរើសល្អបំផុតឬយ៉ាងណាពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA អរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 សូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិបញ្ចប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu កំពុងស្ថិតនៅរដ្ឋធានី Washington ក្នុងសប្តាហ៍នេះក្នុងពេលដែលទំនាក់ទំនងមានស្ថានភាពដ៏លំបាករវាងសម្ព័ន្ធមិត្តទាំងពីរមេដឹកនាំអ៊ីស្រាអែលនឹងថ្លែងសន្និកថានៅសភានៅថ្ងៃពុធនៅពេលដែលមានការប្រែប្រួលនយោបាយខ្លាំងនៅសហរដ្ឋអាមេរិកលោក Netanyahu ក៏មានគោលបំណងពិភាក្សាជាមួយមេដឹកនាំអាមេរិកដែលប្រយ័ត្នប្រយែងអំពីប្រវត្តិរបស់លោកក្នុងការលូកលាន់ចូលក្នុងនយោបាយអាមេរិកដំណើរទស្សនកិច្ចនេះមានក្តីសង្ឃឹមលើការជឿនលឿនទៅមុខនៅក្នុងកិច្ចប្រឹងប្រែងដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីសម្រុះសម្រួលបញ្ចប់សង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលមានរយៈពេល9ខែហើយលោកប្រធានាធិបតីโจ Biden និងលោក Netanyahu ត្រូវបានគេរំពឹងថានឹងជួបប្រជុំគ្នានៅថ្ងៃប្រហ័សនេះបើយោងតាមមន្ត្រីសហរដ្ឋអាមេរិកដែលបាននិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះមុនការប្រកាសរបស់សេតវិមានអ្នកស្រីអនុប្រធានាធិបតី Kamala Harris ក៏នឹងជួបជាមួយលោក Netanyahu តែដោយឡែកនៅថ្ងៃប្រហ័សដែរមន្ត្រីរុស្ស៊ីបាននិយាយកាលពីថ្ងៃអង្គារថាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនបានត្រូវចំកំពង់ផែសាឡាងមួយនៅក្នុងតំបន់ Krasnodar នៅភាគខាងត្បូងនៃប្រទេសរុស្ស៊ីដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់ម្នាក់អភិបាលតំបន់ Krasnodar បាននិយាយនៅលើ Telegram ថាការវាយប្រហារនេះបានចំកំពង់ផែ Kavska និងបានធ្វើឲ្យកម្មករកំពង់ផែផ្សេងទៀតរបួសផងដែរក្រសួងការពារជាតិរុស្ស៊ីបាននិយាយកាលពីថ្ងៃអង្គារថាខ្លួនបានបំផ្លាញយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែន25គ្រឿងក្នុងនោះមាន21គ្រឿងនៅលើសមុទ្រខ្មៅនិងនៅតំបន់ក្រៃមៀដែលរុស្ស៊ីកាន់កាប់ក្រុមមន្ត្រីក្នុងតំបន់ស៊ូមីនៅភាគអេសានប្រទេសអ៊ុយក្រែនប
បាននិយាយកាលពីថ្ងៃអង្គារថាការវាយប្រហារមួយដោយយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីបានធ្វើឲ្យខូចខាតរោងចក្រអគ្គិសនីមួយនិងនាំឲ្យមនុស្ស 50,000 នាក់អត់ភ្លើងអគ្គិសនីប្រើប្រាស់ការលក់ផ្ទះដែលធ្លាប់មានម្ចាស់កាន់កាប់នៅសហរដ្ឋអាមេរិកបានធ្លាក់ចុះច្រើនជាងការរំពឹងទុកក្នុងខែមិថុនានេះបើយោងតាមទិន្នន័យតែបានចេញផ្សាយកាលពីថ្ងៃអង្គារខណៈដែលតម្លៃជាធម្មតាបានកើនឡើងដល់កម្រិតខ្ពស់ថ្មីមួយនិន្នាការនេះគូបញ្ជាក់អំពីបញ្ហាប្រឈមនឹងតម្លៃផ្ទះដែលសំរុំសម្រាប់អ្នកទិញផ្ទះទោះជាអត្រាការប្រាក់កម្ចីសម្រាប់ទិញផ្ទះបានធ្លាក់ចុះបន្តិចក៏ដោយព័ត៌មានអន្តរជាតិសង្ខេបរបស់យើងចាប់តែប៉ុណ្ណេះកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 តាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz ឬតាមអ៊ីនធឺណិត khmae.voanews.com ឬតាម YouTube ឬមួយក៏តាម Facebook សូមលោកអ្នកនាងបានប្រកបដោយសេចក្តីសុខនិងមានសុវត្ថិភាពក្នុងការធ្វើដំណើរតាមផ្លូវទោះជាទៅរៀនទៅធ្វើការឬទៅផ្សារក្តីសូមអរគុណThis program has come to you from the Voice of America, Washington.